បាទបន្តចាប់អារម្មណ៍ទៅនឹងសកម្មភាពនៅក្នុងបរិយពេញហួតវិញបាទបរិយនេះក៏បានផ្ដល់ឱកាសដល់បងប្អូនប្រជាពលរដ្ឋគឺជាបុគ្គលិកនិងកម្មករដែលរស់នៅក្នុងបរិយគឺថាបានទទួលការចាក់វ៉ាក់សាំងមកការ COVID-19 ជាបន្តបន្ទាប់គណៈដែររាជរដ្ឋាភិបាលកម្ពុជាកំពុងតែរៀបចំនឹងការចាក់វ៉ាក់សាំងដូសទី3បន្តទៀតនោះគណៈនាំគ្នាទៅចាក់វ៉ាក់សាំងបង្ការ COVID-19 នៅដូសទី3នារាសៀរថ្ងៃទី11ខែតុលានៃឆ្នាំ2021បងប្អូនប្រជាពលរដ្ឋដែលកំពុងរស់នៅនិងធ្វើការនៅក្នុងបរិយាពេញហួតដែលស្ថិតនៅក្នុងសង្កាត់និរោធខណ្ឌច្បារអំពៅរាជធានីភ្នំពេញបានលើកឡើងថាពួកគាត់ពិតជាសប្បាយរីករាយក្រោយពីទទួលបានការចាក់វ៉ាក់សាំងដូសទី3ដើម្បីបង្ការការឆ្លងមេរោគ COVID-19 ហើយមិនត្រឹមតែដូសទី3ឬក៏ទីប្រមាណនោះទេឲ្យតែសំណិតជោប្រកាសឲ្យពួកគាត់ចាក់គឺនឹងទៅទទួលចាក់បន្តទៀតដើម្បីធ្វើយ៉ាងណាឲ្យមេរោគ COVID-19 នេះវាបន្សាំនិងដើម្បីការពារជីវិតរបស់ពួកគាត់នោះសម្រាប់នាងខ្ញុំផ្ទាល់គឺមានអារម្មណ៍ថាសុវ័យចិត្តមែនតើអាចនិយាយបានថាធូរចិត្តដែលបានចាក់វ៉ាក់សាំងដូសទី3នេះហើយព្រោះអាចនិយាយបានថាជាការបង្ការសម្រាប់ខ្លួនឯងក៏ដូចជាសម្រាប់ក្រុមគ្រួសារនាងខ្ញុំហើយនិងសង្គមជាតិទាំងមូលដែរដើម្បីថាយើងចូលរួមគ្នាថាបង្ការនៅជំងឺ COVID-19 ទាំងអស់គ្នាដែលជាវិបត្តិដ៏ធំធេងសម្រាប់ប្រទេសកម្ពុជាក៏ដូចជាទូទាំងពិភពលោកយើងទាំងមូលផងដែរបងសម្រាប់ខ្ញុំបានចាក់ហើយហើយឃើញថាអត់អីទេធម្មតាអត់ទាន់មានជាប្រតិកម្មអីឡើយទន្ទឹមនឹងក៏សូមអរគុណដល់រដ្ឋាភិបាលផងដែរដែលបានតែងតែផ្ដល់វ៉ាក់សាំងដល់អត់គិតថ្លៃជូនប្រជាពលរដ្ឋស្មារតីគ្នាតែម្ដងចាក់វ៉ាក់សាំងទៅអាចជួយការពារពីកូវីដបានខ្ញុំសូមថ្លែងអំណរគុណដល់សម្ដេចដែលគាត់បាននាំនៅវ៉ាក់សាំងដែលល្អយកមកចាក់ដល់ប្រជាជនទាំងអស់បើចាក់លើកទី3ខ្ញុំក៏សប្បាយចិត្តហើយតែបានថាបានចាក់ទៅខ្ញុំបានចូលធ្វើការរួមមួយរស់ស៊ីអីប្រជាជនយើងចង់បានអាភិបរស់ស៊ីនិងលក់ដូរអីដំណើរការល្អរលូនចឹងណាខ្ញុំសូមថ្លែងអំណរគុណដល់ក្រុមហ៊ុនបែងហួតហើយនឹងថ្លែងអំណរគុណដល់សម្ដេចហើយដែលនាំឲ្យប្រជាពលរដ្ឋមានទឹកចិត្តមានអារម្មណ៍ជ្រះថ្លាមកចាក់លើកទី3នេះឲ្យបានគ្រប់គ្រប់គ្នាយ៉ាងណាខ្ញុំក៏មានការថ្លែងអំណរអរគុណចំពោះក្រុមការងារទាំងអស់ទាំងគ្រូពេទ្យទាំងលោកគ្រូពេទ្យអ្នកគ្រូទាំងក្រុមការងារបងប្អូនទាំងអស់ហើយសូមអរគុណថ្លែងអំណរអរគុណដល់ជ្រីជ្រៅបំផុតដល់រាជរដ្ឋាភិបាលដែលបានខិតខំនាំយកវ៉ាក់សាំងតាំងពីដូសទី1ទី2រហូតដល់ទី3ជូនដល់ពួកខ្ញុំនិងដល់ប្រជាជនទាំងអស់ទូទាំងប្រទេសក្នុងនាមខ្ញុំជាប្រជាពលរដ្ឋម្នាក់ខ្ញុំសូមថ្លែងអំណរអរគុណនិងជូនពរឲ្យសម្ដេចតេជោហ៊ុនសែនសូមឲ្យមានសុខភាពល្អបរិបូរណ៍ជួបតែសុខភាពរឹងមាំជារៀងរហូតជាពិសេសសូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់សូមឲ្យជួបតែសេចក្តីសុខគ្រប់គ្នាឲ្យគ្រៀតឆ្ងាយអំពីជំងឺកូវីដទាំងអស់គ្នាសូមបញ្ជាក់ថាក្រសួងសុខាភិបាលគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង COVID-19 កូវក19បានសហការគ្នាជាមួយនឹងសហភាពសហព័ន្ធយុវជនកម្ពុជាសហការជាមួយនឹងម្ចាស់បរិយាពេញហួតបានបើកយុទ្ធនាការចាក់វ៉ាក់សាំងដូសទី3ជូនដល់បងប្អូនប្រជាពលរដ្ឋបុគ្គលិកកម្មករដែលកំពុងតែរស់នៅនិងធ្វើការក្នុងបរិយាពេញហួតរយៈពេល7ថ្ងៃដល់1ថ្ងៃគឺមានបងប្អូនទៅទទួលការចាក់ប្រមាណជា7000នាក់បាទតាមការអះអាងរបស់តំណាងបរិយាពេញហួតបានបញ្ជាក់ដឹងថាបរិយាពេញហួតបានផ្ដល់ទីតាំងសម្រាប់ការចាក់វ៉ាក់សាំងមកការ COVID-19 នេះចាប់ពីដូសទី1រហូតដល់ដូសទី3ហើយប្រសិនបើមានដូសទី4ឬក៏ដូសទី5ទៀតនោះម្ចាស់បរិយានេះនៅតែបន្តផ្ដល់ទីតាំងដដែលដោយការផ្ដល់នេះគឺជាការបញ្ជាក់នៃការចូលរួមជាមួយនឹងរដ្ឋាភិបាលដើម្បីធ្វើយ៉ាងណាឲ្យមានរោគ COVID-19 បន្សាំជាមួយនឹងសហគមន៍ក្នុងគោលបំណងបើកសេដ្ឋកិច្ចប្រទេសឡើងវិញជាដើមនោះ